លេងប្រកាសមកលេងដៃភូមិស្នេហាយើងបាក់អីចាំពេលមេឃភ្លៀងល្មមមិនបាក់ដល់ជិតស្ងៀមជិតស្នេហានោះនេះបាក់ទីទៅទៀតមេឃភ្លៀងអង្គុយមុខតោមកំសត់តែមុខទៀតដល់ទៅស្ដាប់តោទឹកភ្លៀងเลี้ยงอาตมาเต็นลิกนาลิกในที่ได้ดังผู้ไม่มีนักคุยเซลฟี่มุกเตียดเลยเฮ้ยจ้าวจ้าวเอ้ยมีนักใหญ่อัดนึกเงี้ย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 ตาแอ่งตาเกมได้บีลวลมวยตัวเฮ้ยบายบายนี่เพื่อก้ามาเปล่าเหม็นបោកខ្លួនស្អាតហើយមិនមេឃភ្លៀងទេហើបផ្ទះមីងទាំងក្រៅបោកហើយមិនមេឃភ្លៀងទីកាត់បានទៅវិញទីឡើងវិញអូហីងហីងចេញច្រើនណាស់ហើយមើលផ្លេកភ្លៀងដាក់ពេញវាលទៅដើរបោកពេញកុំកាកុំអីណែនេះអន់ភ្លៀងតិចអីមុននេះខ្លាំងមែនទេផ្ទះផងអុយផងចង់ទៅរត់ទៅខ្លាចលេចដៃភូមិស្នេហាយើងហើយតែភូមិស្នេហាយាយតាឲ្យតែភ្លៀងទឹកលេចឲ្យចោលសំបីតែសម្រាប់និយាយញ៉ាំបាយនោះមួយទីចូលមកតាំងពី6-7ឆ្នាំហើយតែមានចោលចូលចូលមកពីលបងក្រោយនេះវាដាក់ឈើឡើងទៅវិញមកវាទៅរត់ចោលតែទៅវិញវាដាក់ឈើឡើងទៅវិញអត់ដឹងថាវាចោលវាឡើងដល់ផ្លូវក្រោយដោយសារមានឈើណែចៅចៅដាក់កាមេរ៉ាណាចៅមុខមាត់មិនឃើញអស់ណាចៅបោកឡើងស្អាតទៅពេលភ្លៀងដល់ហ្មងមកឲ្យសម្រាប់មិនបោកវាវ៉ាវាមើលទៅប្រយ័ត្នហើយបោកស្អាតទៅបោកស្អាតពេលភ្លៀងដល់ឈឺផាយដាំដល់ឲ្យគេមិញគេញក់ដល់នេះធំពេកផ្ទះផ្ទះនេះចូលមកក្នុងផ្ទះតាមពិតរៀបអង្គឡៃនេះថាធ្វើផ្ទះបាយទេប៉ុន្តែតាពីយូរណាស់ហើយថា7-8ឆ្នាំមកនេះធ្វើឲ្យមានដាក់ឲ្យទេយកដាក់ចោលមិនមានណាននៅក្រៅក្រោពីពើទិញមុនទិញក្រោយគេទៅរកអាមុនអត់មានទិញអាក្រោយកើតក្រោពីពួរតែលមេភ្លៀងមកចូលក្នុងផ្ទះមេភ្លៀងនៅតែក្រៅផ្ទះណែងណាចូលក្នុងទីមកដល់ការងាររហូតដល់ម៉ោង6គឺជាងនៅបានស្ទុះរត់ទៅផ្ទះបណ្ដោយវាសែលហ្វីក្រៅនោះទៅមេភ្លៀងលិចអស់ហើយចៅចៅអើយចែកយាយនៅផងចៅចៅមើលនោះ2ឆ្នាំហើយលិចទឹកពីមុនមកមិនដែរលិចទេពីចាក់ដីក្រ